ជិះអីអាឡានតូចដូចក្តាមដូចដើកឡានធំមិនជិះទៅជិះឡានតូចឡានហ្នឹងល្អអត់ចែព្រោះដោយសារអ្នកភូមិខ្ញុំបើទិញឡានអន់អ្នកភូមិខ្ញុំគេរិះគន់ហ្មងព្រោះដោយសារខ្ញុំមកទិញហ្នឹងគឺអ្នកភូមិរិះគន់ស្រាប់ហើយចែ អូឲ្យឡានទូចមួយជិះកើតដែរ គិតច្រើនចិត្តមានតួនាទីសម្រាប់គិត អើយអ្នកមីអើយកើតអីហ្នឹង ចាអ្នកដាអង្គុយលេងសិនមកអ្នកដា នាំទុក ឯមុខស្លេកស្លាំងមិនជួបព្រឹកមិញអត់មានឃើញកើតអីផងដល់បងស្គត់អីនេះ ឥឡូវហ្នឹងអ្នកដាអើយខ្ញុំពិបាកចិត្ត បាច់រឿង គិត អី ច្រើនឥឡូវវាចង់ឈឺខ្ញុំហ្នឹងចង់បានឡានមួយឡានគៀមូនីងហ្នឹងណាហើយប្តីខ្ញុំក៏ថាមិនអីដែរតែណាស់ដល់អ្នកអ្នកភូមិអ្នកស្រុកហ្នឹងគេនិយាយថាជិះអីអាឡានតូចដូចក្តាមដូចដើកឡានធំមិនជិះទៅជិះឡានតូចហើយខ្ញុំលើកទៅថាឡានហ្នឹងវាសមចៃសាំងបានខ្ញុំរកទិញមួយហ្នឹងអ្នកដាដល់ពេលគេហ៊ីគុណច្រើនពេកអញ្ចឹងគ្នាចង់តាក់ទើដែរហ្នឹងអ្នកដាអើយ អ្នកមីធ្វើដូចមិនដឹងអ្នកភូមិអ្នកស្រុកយើងតែអញ្ចឹងកុំថាឡើយអ្នកមីឯងតែចង់ទិញឡានគៀមកនេះហ្នឹងចង់អ្នកមីឯងចង់ទិញយន្តហោះឯកជនអីគេអា private jet ហ្នឹងក៏គេនៅតែរិះគន់ដែរស្រឡាញ់អីទិញហ្នឹងទៅលុយយើងទេទ្របយើងទេកុំខ្វល់ តែនៅមានរឿងមួយទៀតណាដាខ្ញុំខ្លាចតែទិញឡានប៉ះចំឡានអន់អ្នកស្រុកអ្នកភូមិគេសោចខ្ញុំគេជន់ខ្ញុំងាប់ហើយ អូកុំបារម្ភខ្ញុំស្គាល់កន្លែងមួយគាត់លក់ឡានហ្នឹងជាង10ឆ្នាំហើយក្រុមហ៊ុន Car Power ឡានគាត់ហ្នឹងយកមកតែឡានស្អាតស្អាតទេធានា100%ហ្មង អូអញ្ចឹងអ្នកដាអូយខ្ញុំសប្បាយចិត្តណាស់នេះអញ្ចឹងអ្នកដាជួយខ្ញុំទៅណា តោះមានអីមកតោះជិះទៅ អេឈប់អាអ្នកដា ហ៎ រៀបក្រេមពិសិនមើល លាប ទៅទៅអញ្ចឹងហ្មង អីក៏លឿនទិញឡានចោះឈឺក្បាលដែរ កណាអ្នកអើយ អូនាំអ្នកមីទៅទិញឡាន ទៅទិញឡានមកស្អី មកគេមុននេះហ្នឹងអ្នក អូឲ្យឡានទូចមួយជិះកើតដែរ បងបង ធ្វើចែ សួរអូន អូនចង់ទិញឡានអីមែន ចង់នាំឲ្យអូនមករកឡានគីមកនេះចា ចាគេមិននេះសូនប៉ុន្មានបើ ហេយកអាណាឆ្នាំណាពុះពុះមកអា អូខេ ជីពុននេះចា នេះសូ21អូនឡាននេះជាប្រភេទឡានស្អាតខ្លាំងមែនតើអូនឲ្យស្លាកលេខស្រាប់ទៀតព្រោះស្លាកលេខវិញ យកនឹងទៅ អូនមើលមើលអូនស្រឡាញ់អត់ ចាចែមានការធានាអីខ្លះចែ មានប្រម៉ូសិនការធានាម៉ាស៊ីនប្រអប់លេខរយៈពេល4ខែធានាទៅលើឡានអត់មានប្រវត្តិបុកប៉ះកលាប់កាត់តស្ងោពណ៌ធានាចាក់សាំងឲ្យមកពេញរៀបចំឯកសារមកពេញមកស្អាតហ្មងទាំងអស់ហ្មងអូនចា អូអញ្ចឹងចែ ហ្នឹងអូនមើលមើលអូនស្រឡាញ់អត់ ចែខ្ញុំសួរមួយមើលឡានហ្នឹងល្អអត់ចែព្រោះដោយសារអ្នកភូមិខ្ញុំបើទិញឡានអន់អ្នកភូមិខ្ញុំគេរិះគន់ហ្មងព្រោះដោយសារខ្ញុំមកទិញហ្នឹងគឺអ្នកភូមិរិះគន់ស្រាប់ហើយចែ អូននេះឡានកន្លែងបងណាទី1ល្អប្រាទី2តម្លៃគឺទាបហ្មងទី3មានការធានាលិខិតស្នាមត្រឹមត្រូវចែលក់ឡាន10ឆ្នាំជាងហើយប្រវត្តិរូបចែលក់ឡានតឡានស្អាតទេអាចសើប្រវត្តិបានបើអូនឯងទិញកន្លែងចែធានាថាទុកចិត្ត100%ឲ្យលិខិតស្នាមច្បាស់លាស់អូនណា អូយខ្ញុំទុកចិត្តអីចែខ្ញុំក៏ក្តៅចិត្តអីបើចែធានាម៉ាស៊ីនប្រអប់លេខហើយធានាឡានចឹងទៀតនោះចែ ចា ចឹងខ្ញុំយកអាឡាននឹងមួយចែ អូខេចឹងតោះទៅធ្វើឯកសារអូន ចា តា ជាក់ជាក់ដល់ហើយតោះ តោះយើងចុះឥឡូវកូនចៅបានទិញឡាននេះហើយសូមតាជួយថែរក្សាឲ្យកូនចៅជិះទៅណាមកណាសប្បាយសុខសប្បាយតាមផ្លូវឲ្យហេងហេងរហូតឲ្យជាក់ជុំរហូតកុំឲ្យកូនចៅមានបញ្ហាអីហេងហេងអាណប់អ្នកអីតាណានងអ្នក នេះយកផ្លែឈើជូនម៉ែឯងហ្នឹងណា ហាមានការអីហ្នឹងអ្នក អាទិត្យមុនប្រពន្ធឈឺពោះកដាត្រៀតក៏បានឡានម៉ែឯងជួយឲ្យចោលហើយប្រពន្ធខ្ញុំដឹងមិនមកទេ អូមិនអីទេអ្នកសុំអ្នកភូមិចិត្តខាងគ្នាហ្នឹងមិនអីទេ ហើយថ្ងៃមុនសំទោសដែលរិះគន់ឡានម៉ែឯងណាជិះមិនកើតអីចឹងណាអូឲ្យឡានទូចមួយជិះកើតដែរ អត់អីទេអ្នក ហើយឡាន មិនឯងជិះស្រួលអើយស្រួលហើយចាំមើលឡានខ្ញុំងាកខូចងាកខូចចាំមើលតាវុនរឹងដៃនឹងជើងឲ្យមិនឯងជូនទិញឡានហ្នឹងដែរ ចាចាំខ្ញុំជូនទៅអត់អីទេអ្នកហើយនឹងខ្ញុំហៅបងដាទៅមួយទៀតព្រោះគាត់ស្គាល់កន្លែងហ្នឹងច្បាស់ហាហើយឡានហ្នឹងស្រួលមែនជិះស្រួលណាស់។